ម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមានប្រធានបទមួយយកមកជជែកជាមួយនឹងពុកម៉ែបងប្អូនទាំងអស់គ្នាប្រធានបទនោះគឺការរៀនសូត្រជួយកាត់បន្ថយភាពក្រីក្របងប្អូនយល់យ៉ាងដែរអត់ការរៀនសូត្រជួយកាត់បន្ថយភាពក្រីក្រជាការពិតណាស់នៅក្នុងសង្គមរបស់យើងគឺមានអ្នកក្រនិងមានអ្នកមានអ្នកក្រនិងអ្នកមានគឺគំនិតរបស់គេគឺខុសគ្នាអត់ដូចគ្នាទេអ្នកក្រគិតបែបអ្នកក្រអ្នកមានក៏មានគំនិតបែបអ្នកមានហើយអាគំនិតទាំងអស់នោះវាជួយឲ្យគាត់ឡើងទៅកាន់ជាអ្នកមានបានដូចជាពេញប៉ោងពេញប៉ោងគឺវាមានពណ៌យើងឃើញមានពណ៌សពណ៌ក្រហមពណ៌លឿងជាដើមទៅដែលគេផលិតមកវាអាចហោះបានឬក៏មិនបាននោះវាអាស្រ័យទៅលើខ្យល់នៅក្នុងពេញប៉ោងហ្នឹងបើគេបញ្ចូលខ្យល់ធម្មតានៅក្នុងពេញប៉ោងនោះពេញប៉ោងហ្នឹងគឺមិនអាចហោះបានទេហើយពេញប៉ោងមួយប្រភេទទៀតដែលគេបញ្ចូលខ្យល់ដែលវាមានម៉ាស់របស់វាស្រាលជាងខ្យល់នោះវាអាចហោះបានអាស្រ័យទៅដោយខ្យល់នៅជាមួយនឹងពេញប៉ោងហ្នឹងដូចជាគោមអញ្ចឹងបងប្អូនបងប្អូនគោមពេលយើងបង្ហោះគោមខ្យល់នៅក្នុងគោមនោះនៅពេលដែលខ្យល់ធម្មតាគោមនឹងគឺអត់ហោះទេប៉ុន្តែនៅពេលដែលយើងអុជភ្លើងនៅខាងក្រោមគោមនឹងគឺធ្វើឲ្យខ្យល់នៅក្នុងគោមនឹងគឺវាស្រាលជាងខ្យល់ធម្មតាអញ្ចឹងទើបគោមនឹងវាហោះទៅបានដោយសារអីដោយសារតែយើងដុតភ្លើងទៅវាធ្វើឲ្យសីតណ្ហភាពនៅក្នុងគោមនឹងវាប៉ះទៅជាមួយនឹងខ្យល់នៅទីនោះអាខ្យល់នៅកន្លែងហ្នឹងវាស្រាលវាស្រាលអញ្ចឹងវាហើរទៅលើវានាំឲ្យគោមហ្នឹងហោះទៅតាមនឹងដែរវាមិនមែនអាស្រ័យទៅលើពណ៌គោមហ្នឹងថាយើងធ្វើគោមពណ៌សឬក៏ពណ៌ខ្មៅទេប៉ុន្តែដោយភាគច្រើនយើងធ្វើគោមពណ៌សដោយសារតែយើងបង្ហោះវានៅពេលយប់ចង់ឲ្យគេមើលឃើញបើយើងធ្វើគោមពណ៌ខ្មៅនៅពេលដែលយើងបង្ហោះទៅគេមើលមិនឃើញអញ្ចឹងយ៉ាងណាមិញមនុស្សក៏ដូចគ្នាដែលគេអាចមានទៅបានក៏ដោយសារតែអាគំនិតនៅក្នុងខ្លួនរបស់គេដូចជាខ្យល់ដែលស្រាលនៅក្នុងពេញប៉ោងដែលធ្វើឲ្យពេញប៉ោងនោះហោះដូចគ្នាហើយគំនិតនឹងវាកើតចេញមកវាទាល់តែយើងរៀនអញ្ចឹងបានថាការរៀនសូត្រគឺជាការជួយកាត់បន្ថយភាពក្រីក្រហើយបងប្អូនមានជាមតិខ្លះលើកឡើងថាអ្នកខ្លះឃើញគាត់រៀនបានតិចរៀនមិនចប់ថ្នាក់ diploma ផងរៀនមិនដល់អនុវិទ្យាល័យផងប៉ុន្តែគាត់ជោគជ័យនៅក្នុងជីវិតគាត់ឃើញគាត់មានចំនួននៅក្នុងដៃ 2-3 កន្លែងគាត់គ្រប់គ្រងកន្លែង 2-3 កន្លែងរបស់គាត់ដែលគាត់បង្កើតបានមកដោយញើសឈាមរបស់គាត់អាហ្នឹងក៏ជាការកើតឡើងមកដោយសារតែការរៀនដែរដូចអ្វីដែលខ្ញុំបានបញ្ជាក់អំពីមុនមកគឺថាការរៀនសូត្រមិនមែនរៀននៅតែក្នុងសាលានោះទេទីណាក៏អាចរៀនបានដែរគ្រាន់តែថាការដែលយើងចូលទៅរៀនក្នុងសាលានោះគឺគេមានគ្រូបង្ហាត់បង្រៀនមានគ្រូចាំប្រឹក្សាយោបល់ជាមួយយើងមានគ្រូចាំផ្ទៀងផ្ទាត់ជាមួយនឹងយើងប៉ុន្តែការរៀនសូត្រនៅខាងក្រៅគឺมันមានគ្រូណាដែលមកចាំផ្ទៀងផ្ទាត់យើងចាំដាក់លំហាត់ឲ្យយើងធ្វើចាំបញ្យលបង្ហាញអំពីយើងគឺអត់មានទេមានតែគ្រូប្រយោលបានន័យថាយើងអាចយកអ្វីជុំវិញខ្លួនយើងធ្វើជាគ្រូតាមរយៈការសិក្សារៀនសូត្រអំពីគេមើលតាមគេយករឿងរបស់គេយកមកពិចារណាបើអ្វីដែលគេធ្វើនោះវាខុសក៏ចាត់ទុកជាគ្រូបានដែរគឺយើងយកមកសិក្សាហើយយើងជៀសវាងវាឲ្យបាន
អ្វីដែលគេធ្វើទៅជោគជ័យគឺយើងយកវាមកសិក្សាដូចគ្នាហើយយើងធ្វើតម្រាប់តាមប៉ុន្តែមិនមែនឲ្យ copy តាមទាំងអស់នោះទេអញ្ចឹងយើងរៀននៅជុំវិញខ្លួនរបស់យើងហ្នឹងអាហ្នឹងក៏គេហៅថារៀនដែរអញ្ចឹងការរៀនទាំងអស់វាជួយឲ្យយើងមាននៅគំនិតវាអាចធ្វើឲ្យគំនិតរបស់យើងហ្នឹងវាដូចជាខ្យល់វាដូចជាឧស្ម័នដែលមានម៉ាស់ស្រាលអាចធ្វើឲ្យពេញប៉ោងហោះបានចឹងដែរអញ្ចឹងយើងត្រូវតែរៀនមិនមែនជីវិតរបស់យើងនៅពេលដែលយើងចប់ថ្នាក់នៅសាលាយើងបញ្ចប់ការសិក្សាដែរគឺអត់ទេបើសិនណាជាយើងរៀនចប់នៅសាលាហើយយើងបញ្ចប់ការសិក្សារបស់យើងដែរនោះគឺយើងគ្មានការរីកចម្រើនទេមានតែថយក្រោយនៅពេលដែលយើងទៅធ្វើការគឺឋានៈរបស់យើងគឺបានប៉ុណ្ណឹងអត់ឡើងទេប៉ុណ្ណឹងប៉ុន្តែបើគេរៀនវិញគេនៅបន្តការសិក្សាវិញនៅពេលដែលគេទៅធ្វើការងារនៅទីណាមួយនោះឋានៈរបស់គេអាចនឹងឡើងលឿនជាងអ្នកដែលមិនរៀនដោយសារអីគឺគាត់នៅតែរក្សាការអភិវឌ្ឍខ្លួនរបស់គាត់នឹងទៅមុខជានិច្ចបើទោះបីជាពេលខ្លះគឺគាត់អត់បានទៅរៀននៅសាលាបឋមទៀតទេគាត់ចូលទៅធ្វើការប៉ុន្តែគាត់រៀននៅក្នុងការងាររបស់គាត់នឹងរៀនអំពីមេរបស់គាត់តើមេរបស់គាត់គឺគេធ្វើអីខ្លះតើមេរបស់គាត់មានគំនិតបែបណាហើយមេរបស់គាត់ចង់ឲ្យគាត់ធ្វើអ្វីឲ្យគេអញ្ចឹងគឺគាត់រៀនអំពីគំនិតទាំងអស់នឹងគាត់រៀនអំពីការងាររបស់គាត់គឺគាត់ធ្វើការងារនោះឲ្យកាន់តែល្អឲ្យកាន់តែមានប្រសិទ្ធភាពប្រើពេលវេលាកាន់តែខ្លីក្នុងការបំពេញវាគឺគេរៀននៅអ្វីដែលគេកំពុងតែធ្វើនោះដើម្បីអភិវឌ្ឍខ្លួនគេឲ្យកាន់តែរីកចម្រើនគេនឹងបានរីកចម្រើនទៅមុខប៉ុន្តែបើយើងគិតថាខ្លួនបញ្ចប់ការសិក្សានៅសាលាហើយចូលធ្វើការងារហើយអស់កាត់ការងារក្នុងការរៀនសូត្រទៀតហើយទៅធ្វើការពីព្រឹកទល់ល្ងាចព្រឹកទល់ល្ងាចព្រឹកទល់ល្ងាចគឺបានត្រឹមតែប៉ុណ្ណឹងអត់ខំប្រឹងជួយអភិវឌ្ឍខ្លួនឯងឲ្យទៅមុខអីទៀតទេបានឲ្យទៅដល់ថ្ងៃសៅរ៍អាទិត្យជុំគ្នាផឹកស្រាអស់កិច្ចការយើងប៉ុណ្ណឹងអញ្ចឹងវាអត់មានអីជួយចម្រើនយើងទៀតទេហើយអាការរៀនសូត្រដែលវាជួយឲ្យយើងកាត់បន្ថយភាពក្រីក្រនោះអញ្ចឹងមានអ្នកខ្លះគឺគាត់បោះបង់ចោលការសិក្សាហើយពីឥឡូវនេះហើយមានអ្នកខ្លះក៏កំពុងតែបន្តការសិក្សារៀនសូត្ររបស់គាត់ទៀតអញ្ចឹងអ្នកដែលកំពុងតែបោះបង់ចោលនៅការសិក្សានោះក៏មិនមែនបានន័យថាគាត់អស់កន្លែងរៀនបានន័យថាគាត់អាចនឹងក្រអត់ទេគឺគាត់នៅតែអាចធ្វើជាអ្នកមានបានឲ្យតែគាត់បន្តការរៀនរបស់គាត់ទៀតតាមរយៈរៀនជាមួយនឹងអ្វីដែលគាត់កំពុងតែធ្វើឧទាហរណ៍ថាបើគាត់ទៅធ្វើជាងគឺគាត់ត្រូវតែច្បាស់នៅលើជាងហ្នឹងជាងម៉ាស៊ីនគឺត្រូវច្បាស់ទៅលើជាងម៉ាស៊ីនមិនថាជាងភ្លើងច្បាស់ទៅលើជាងភ្លើងហើយគាត់រៀនវិវត្តគំនិតរបស់គាត់ឲ្យកាន់តែខ្ពស់ជាងនឹងទៀតនៅពេលដែលគាត់កាន់តែវិវត្តគំនិតរបស់គាត់កាន់តែខ្ពស់គាត់អាចជួលជាសមាជិកជួលជាបុគ្គលិករបស់គាត់ឲ្យជួយមកធ្វើការងារឲ្យគាត់ហើយគាត់ក៏កាន់តែពង្រីកខ្លួនឲ្យធំដើរត្រួតត្រានៅបុគ្គលិករបស់គាត់ឲ្យមាននៅការងារដ៏ល្អដូចគាត់ដែរយូរយូរទៅគាត់អាចនឹងមាននៅបុគ្គលិកច្រើននៅពេលដែលគាត់កាន់តែជោគជ័យអាហ្នឹងគេហៅថាគេចេះវិវត្តគេចេះពង្រីកនៅខ្លួនរបស់គេហើយអាហ្នឹងក៏ជាការរៀនសូត្ររបស់យើងផងដែរអញ្ចឹងបានថាការរៀនសូត្រមិនចាំបាច់ទាល់តែយើងរៀននៅក្នុងសាលានោះទេទីណាក៏យើងអាចរៀនសូត្របានដែរហើយបើយើងកំពុងតែឋិតនៅក្នុងវ័យសិក្សាហើយយើងកំពុងតែបន្តការសិក្សារៀនសូត្ររបស់យើងនៅឡើយនោះក៏យើងមិនគួរបញ្ឈប់វាដែរគឺយើងត្រូវតែខំប្រឹងពុះពៀរជំនះរាល់ឧបសគ្គដែលវាលំបាកយ៉ាងណាក៏យើងត្រូវតែពុះពៀរវាឲ្យដល់នៅអ្វីដែលយើងចង់ទៅកុំបោះបង់ចោលការសិក្សាចោល
ទោះបីជាយើងត្រូវលំបាកក្នុងការអត់មានលុយយ៉ាងណាយើងត្រូវជំពាក់លុយគេយ៉ាងម៉េចក៏យើងត្រូវតែរៀនព្រោះថាមានតែចំណេះវិជ្ជានោះទេដែលជួយឲ្យយើងផ្លាស់ប្ដូរនៅស្ថានភាពបច្ចុប្បន្ននេះអាចជួយឲ្យក្រុមគ្រួសារយើងមានមុខមាត់ដោយសារយើងជួយឲ្យក្រុមគ្រួសាររបស់យើងមាននៅប្រាក់មាននៅលុយកាក់ធូរធារដូចគេដូចឯងដែរមានតែអាការរៀននេះទេទើបធ្វើឲ្យខ្ចល់នៅក្នុងពេញប៉ោងរបស់យើងវាស្រាលវាអាចយោងនៅពេញប៉ោងរបស់យើងទៅលើបានអញ្ចឹងយើងត្រូវតែខិតខំប្រឹងប្រែងធ្វើវាបន្តទៀតហើយរៀនប្រកបទៅដោយភាពឆ្លៀសវៃរៀនប្រកបទៅដោយបញ្ញាដែលវាជួយឲ្យល្បឿននៃការរៀនសូត្ររបស់យើងកាន់តែលឿនមានប្រសិទ្ធភាពកាន់តែខ្ពស់ផងដែរហើយនៅពេលដែលយើងរៀនចប់យើងនឹងមានការងារធ្វើនៅពេលដែលយើងមានការងារធ្វើក៏យើងត្រូវតែធ្វើការងារប្រកបដោយបញ្ញាភាពឆ្លៀសវៃនឹងការអភិវឌ្ឍខ្លួនរបស់យើងកាន់តែទៅមុខអានោះវាធ្វើឲ្យយើងទៅកាន់តែលឿនកុំភ្លេចថាយើងមានការរៀនសូត្រនៅជាប់ជាមួយខ្លួនយើងជានិច្ចបើទោះបីជាយើងទៅដល់ទីណាយើងអាយុប៉ុន្មានហើយមានវ័យប៉ុន្មានហើយគឺយើងត្រូវតែមានការសិក្សាជាប់ខ្លួនយើងជានិច្ចទោះបីជាយើងនៅទីណាក៏ដោយយើងកំពុងនៅផ្ទះក៏យើងមានរបស់ដែលយើងត្រូវរៀនយើងនៅកន្លែងធ្វើការក៏មានរបស់ដែលយើងគួររៀនរឹតតែច្រើននៅក្នុងកម្មវិធីផ្សេងផ្សេងក៏យើងមានរបស់ដែលយើងត្រូវសិក្សាពីវាហើយសម័យនេះគឺយើងអាចរៀនបានច្រើនទូលំទូលាយតាមរយៈអ៊ីនធឺណិតជាដើមនោះវាជួយឲ្យយើងកាន់តែងាយស្រួលក្នុងការយើងចង់ស្វែងរកអ្វីមួយមាន Google មាន YouTube មាន Facebook មានអីជាច្រើនទៀតដែលតាក់ទិនទៅជាមួយនឹងប្រព័ន្ធអ៊ីនធឺណិតអញ្ចឹងវាធ្វើឲ្យយើងកាន់តែងាយកាន់តែលឿនសូមព្យាយាមនៅការរៀនសូត្ររបស់យើងឲ្យកាន់តែច្រើនដើម្បីជួយក្នុងការកាត់បន្ថយភាពក្រីក្រនេះបើសិនណាជាគិតថាគំនិតមួយនេះល្អអាចចុច Share ទៅកាន់បណ្ដាញសង្គមផ្សេងផ្សេងក៏ដូចជាចុច Like Comment នៅយោបល់របស់បងប្អូននៅខាងក្រោមសូមអរគុណនិងសូមជម្រាបលា